បាទក្រសួងទេសាចរបាទលោកបានអរិឹងថារយៈពេល10ខែនៅក្នុងឆ្នាំ2022នេះបានកឹតចាប់ពីខែមករារហូតដល់ខែតុលាហ្នឹងឃើញថាប្រតិកម្ពុជាយើងយងទទួលបានភ្នៀវបាទទេសទេសាចរអន្តរជាតិហ្នឹងដល់ទៅ1លានបាទ75ម៉ឺននាក់ឯណោះបាទជាជាចំនួនមួយដ៏ច្បាស់ផងដែរ និងក្នុងរយៈពេល10ខែនៃឆ្នាំ2022បាទគឺចាប់ពីខែមករាបាទដល់ខែតុលាកម្ពុជាទទួលបានភ្នៀវទិសជាអន្តរជាតិជាង1លៀន7 1លៀន570000នាក់ កើនឡើង71000%ឯណោះបាទយោងតាមរបាយការណ៍ដរដាននោះឃើញថាភញូវទិសជាចអន្តរជាតិដែលបានមកទស្សនាប្រទេសកម្ពុជាໃນក្នុងរយៈពេល10ខែដោយចាប់ពីខែមករាដល់ខែតុលាឆ្នាំ2022គឺមានចំនួនសរុបដល់ទៅ1,575,5954អ្នក បាក់កើនឡើង991.1%បើធៀបទៅនឹងរយៈពេល10ខែដូចគ្នាក្នុងឆ្នាំ2021នេះពេលគន្លងទៅរបៃការក៏បានបន្តទៀតថាក្នុងរយៈពេល10ខែនេះភ្ន يو តិសជាអន្តរជាតិមកតាមទី1ភ្លើងអាកាសមានចំនួន559918នាក់កើនឡើង706.6%ភ្លើងគោកមានចំនួន15549នាក់ កើនឡើង1240ក្បៀស4%ផ្លូវទឹកមានចំនួនបាទគឺ1487អ្នកកើនឡើងគឺ50000 24250%គណៈដែលនៅឆ្នាំ2021កន្លងទៅនឹងមានតែ2អ្នកតែប៉ុណ្ណោះបាទរបាយការណ៍របស់ក្រសួងទេសចរលោកបន្ថែមឲ្យដឹងទៀតថាទីផ្សារទេសចរកម្ពុជាទាំង10 ដែលមានភៀវមកទស្សនាប្រទេសកម្ពុជាច្រើនជាងគេគឺរួមមានទី1ប្រទេសថៃមានចំនួន59984អ្នកបាទប្រទេសវៀតណាមគឺទី2ណាបាទប្រទេសវៀតណាមទី2មានចំនួន3411953អ្នកហើយទី3ប្រទេសចិនមាន75915អ្នកទី4សហរដ្ឋអាមេរិកមាន6903អ្នក ទី5ប្រទេសឡាវមាន59368អ្នកទី6ប្រទេសឥណ្ឌូនេស៊ីមានចំនួន50000ឬក៏5អានជា59122អ្នកទី7កូរ៉េខាងត្បូងមាន43178អ្នកទី8ប្រទេសម៉ាឡេស៊ីមានចំនួន4184អ្នកនិងទី9ប្រទេសបារាំងមាន37153អ្នក ចងក្រោយបងប្អូនទស្សនិកជនបាទគឺទី10ចក្រភពអង់គ្លេសមាន28505នាក់បាទហើយចំពោះភញឿទិសាចរកម្ពុជាដែលបានធ្វើដំណើរចេញក្រៅប្រទេសវិញបាទគឺមានចំនួនដល់ទៅបាទគឺ661073នាក់កើនឡើងនោះគឺមាន2 3276%ក្នុងរយៈពេល10ខែនៃឆ្នាំ2022ដូចគ្នានេះមកហើយរបាយការណ៍ដដែលនេះទៀតសោតក៏បានបន្តឲ្យដឹងទៀតថាភ្នៅទិសចោះជាតិមានចំនួន9លាន470001034អ្នកកើនឡើងគឺ209%និងភ្នៅទិសចោះផ្ទៃក្នុងមានចំនួន1លាន384498អ្នក កើនឡើងមានចំនួន616.7%បាទនេះគឺជារបាយការណ៍សម្រាប់ភ নিয় ុទេសចរទាំងជាតិនិងអន្តរជាតិនៅក្នុងរយៈពេល10ខែបាទនៅក្នុងឆ្នាំ2022នេះដែលគិតចាប់ពីខែមករាដល់ខែតុលាបាទ